สำหรับบางคนได้trong banผลิตภัณฑ์อ๋อโยต่อปราบนลลานบอกบางคนให้ปีบะโรคอะไรติ้งบางคนอาจมองโรคตินิบานโอเคจังโดยได้บางคนเคยในขางมุกในจังคือจีผลิตภัณฑ์ได้เมียนคุณภาพได้ขยมโยม้าคือเมียนแบบพบจะบาล้อนักน้องเอาไปเตะบ่เยอะโอเควันนาได้สดคือยมยี่ถ้าสดไอ้วันนาได้ยมติงหมกไปจันโดยจีประดับแต่ตึกอมไอ้เซนอย่างนั้นยมโยหมกไปจันคือยมปรับบางคนทาจีผลิตภัณฑ์ได้ยมติงหมกไปจันโอเคปัญหาเอาไว้ในห้องนี้คือเพชรร้านคือสไตล์จีผลิตภัณฑ์สดตามร้องได้ยมโยม้าvề để bong ônจะนายลุยแต่เลยเตอร์คือจอมโกดาวมีนะบานพอลอ๋ออยู่แต่ปลาปลาโนลานบอกบองโอนคือบานอยู่วงไว้โอเคเช่นเอาไว้เด็กยมจองบะฮายท่านี่คือเมียนเตียงเครื่องถึงอ๋อนี่เจียบแต่พอแต่สดๆแต่บองโอนอาจใส่รกบานโอเคอันนี้เพลงมาซึ้งนะปรามซามตัวตาบุญลิตอันนี้โดยแต่บองโอนเคยเมียนแต่เมียนไอโนเลยนี่จะบาโลฮะเนี่ยเป็นเมียนแต่บุญลิตอย่างสำหรับตัวตาเพลงจะนอนที่ปีหรือก็ล้านเส้นในปลาอยู่มวยกับฮับปรามซามบางคนอาจปลาจะมวยนั่งตัวตาปรามซามนี่บ้านโอเคเฮดพอลได้ยมเลิกโยแต่เปรมซันตัวตาจะมองบาฮันคือโดยซาแต่เปรมซันยืมเงินแบบพบจะบาล้อคุณภาพในเปรมซันมันจีจังแต่เลยเปรมซันเส้นอย่าลุนเลยตีซาตีหายแต่หลายบริเวณคือซ้อมรมสำหรับเนี่ยได้โจจันซ้อมใจการจันนายแต่เลยเปรมซันนี่คือปลาปรามซามย่อมกับปลาปรามซามได้ให้เนี่ยเส้นได้กดติงbịย่อมโยตัวปลากับกดทายđặt prao đó có rọt thu đại pi pon mai hết cứ mà sinh nó chọn bàn ở đại ok hay nhom có prao bia đại rọt ngay đi ok hai mỗi đi vẫn cứ prem bọp lên tôi ta ETSWS nèสำหรับตัวตาปรีจะนอนที่ปีบุญลิตรเปอร์เซ็นต์อยู่บองโอนทางบ้านในไฮนี่ยังมีแต่กรมพลไปเจี๊ยถามเจี๊ยบเลยแต่พอสดระบบกรมพลโอเคโอเคจังอันนี้vẫnคือดมรองเปรมเส้นบอกตัวตาปรีจะนอนที่ปีสไตล์จีบเราจะพอสดด้วยขึ้นนี่ยมอดติงมาบิจันในยมมาลุดำใบบานลอยบอกบองโอนเต้โอเคส่วนมูลโซนบัวนะโอเคเนี่ยจังบองโอนติงก็คือบานพอสดตามดองโอเคhaiอันนี้vẫnคือกากชาวกเตียกากชาวกเตียนี่เลือกมุนยมมากระจอบเราเรายมมาแทนทีđấyจังเราไปได้ยังถือการปรับโดเปรมเส้นคือยังแถวทัวร์ก้าโดร้องชาวกเตียจริงไปได้ยังทัวร์เอาไว้มุ้ยคือยัง follow ยังกรบตามbest practiceการอันวัดได้ล้อแต่กินน้องมายังทัวร์นั่งหาดับ best practice นั่นคือยังทัวร์ตามนั่นก็คือ object quality โอเคhai mũi tiếtนี่นี่คือเชียร์บุษีบอกตัวตาปรีจะนอนที่ปีโดยเดี๋ยวบองmột cáiคือสบอกกรมพลโดยนี้ประมาณ70,000กิโลแต่หลายบริเวณซ้อมร่มให้ลุดัดจานกุศลยมโยมมาบุญแผ่ออกเลยมุนเอาให้เราโยมมานี่ใบออกแทนติดโอเคhaiนี่คือบุษีบอกเดนโซด้วยนี้เดี๋ยวกรมพลเนยสุดหมายเยอะนะเนี่ยอันนี้acid ดับมวย HR ดับมวยปลาสำหรับตัวตาปรีจะนอนที่ใบโซนดับโซนแผ่มั้ยโอเคhaiเนี่ยนี่ก็ด้วยนี้ได้haiมวยนี้với SK มาพยอดับมวยสำหรับตัวตาปรีจะนอนที่ปีโอเคหรือก็ร้านกัมบรีไฮบริดได้ปลาก็ใครเลยนะเล็กก็บาบุษีเล็กดับมวยนะชาววีนะโอเคอันนี้คือจีประเภทไอริเดียมเวทหลายบริเวณอย่างใครเชียงประเภทอันนี้แต่อาจปลาบานđể nhom pra nở lan bảo nhom rốt ngày đáy hay nhom chọn bàn hà sập âm chi là này nó về để nhom chỉ tạm khái đó ok hai anh ấy cứ chỉ tức xong bỏ tôi ta super long lái đôi để bóng vốn đăng anh ấy tài bỏ ra một cái chuyện là lớn đi sọt trên những phạt bỏ tôi ta tạm đòn cô lên super long lái ok chẳng bóng vốn này sẽ lạnh tập Paul bỏ tôi ta cứ trôi tức xong đi trong bàn pra bàn dù anh ấy po bảo vệ lướng hay vìปราบบ้านเราโหดดอลดับประมวยเมินกับโลเบอร์เซนจียมเมื่อตามการตลกได้กรมพลตัวตาอ่อยหมอโอเคให้อันนี้ตึกซ้อมซูเปอร์ลองไลน์คนเล่นโดยคนนี้บอกเดนโซจังบางคนอาจสแกน QR คนอะไรนี่มั้งคือโจทย์ตัวเว็บไซต์บอกกรมพลเดนโซอันนี้ซูเปอร์ลองไลน์โดยคนนี้จังอันนี้มันลิตให้อันนี้ไม่ปีลิตโอเคโดยเซนจีบางคนจังบ้านบุญลิตกับบ้านใดให้ตลายบริเวณคือซ้อมร่มไอตัวจะบ้านโอเคให้นี่วิ่งนี่อันนี้มาสิ้นประเจี๊ยสำหรับโซนบุญโซนบุญโอเคhaiอันนี้คือมาสิ้นบอกโซนบุญโซนบุญนะสไตล์ผลิตภัณฑ์บอกเดนโซมองอย่ามาติงไปจันอย่ามาลุเทยมตินี้แต่มาดองแต่ไหลไปเรียงกูมันติดแมนมันได้สไตล์ผลิตภัณฑ์สดได้ยังอาจตกจัดบ้านแต่ก็คือชอลบอริสดอย่างโจล้านอย่างโจชอลหลังหาวมาเยอะอันนี้
mình xin chuyện bảo son đọc son đọc ram ok ok chẳng có một tiết đi đầu cao liếng cứ vì trồn một đào ấy ní cứ wiper blade plastic rồi bỏ son đọc ham son buôn son bốn ấy cứ pra bàn lệ bỏ vía ok chẳng nhung miên trang thu xóm nè miên lệ mà phây của muối đập bấy hay nó đập của muối hay ní blade port bỏ đơn số này ní con phần đơn số thế so đơn số là lớn đi blade port sắp được ní tinh màu bị chân đấy nhung miên depot nó nông sọc bò dưỡng để nhung vô mà lụ nữa ok chẳng đi tức là cái chọn để nhung này non không video bỏ nhung rồi dây và xin chỉ dân prao một sầm rập ở liền cái chọn lán prao một phết tức chơi còn tình một phết làm crop ok top một tiết này prang anh ấy prang đỏ xì bỏ tôi tá nè miền Tây cầm hồn thì chẳng làm tôi tập đi cho nó thì bị bấy cứ prao cho mỗi đường prang ở đọt xìคือok ấy hai anh ấyคือđom scan ตามទូរស័ព្ទដៃសម្រាប់អ្នកចូលចិត្តធ្វើ DIY អីអានេះវាងាយស្រួលប្រើមានតែទូរស័ព្ទមួយទៅគឺយើងអាចយកទៅបានគ្រប់ទីកន្លែងតូចកណិចមួយទូរស័ព្ទ scan វាឡើង load check load អីហ្នឹងទេហើយខ្ញុំក៏មានជាប្រភេទខ្សែ scan ដែរអានេះប្រើជាមួយនឹងកម្មវិធី Extreme បើសិនជាបងប្អូនទិញខ្សែនេះទៅគឺកម្មវិធីខ្ញុំអត់គិតលុយទេដូចខ្ញុំទាញបានពីអ៊ីនធឺណិតអញ្ចឹងខ្ញុំឲ្យ free តែម្ដងអូខេបើសិនជាបងប្អូនអត់ទិញខ្សែចង់បានកម្មវិធីក៏ខ្ញុំឲ្យដែរខ្ញុំអត់ទុកទេរបស់ខ្ញុំទាញបានពីអ៊ីនធឺណិតអញ្ចឹងខ្ញុំចែកអ្នកនរគ្នាប្រើសម្រាប់អ្នកដែលចូលចិត្តធ្វើខ្លួនឯងអូខេអូខេអញ្ចឹងខ្ញុំមានប្រដាប់តេស្តទឹកស្អំអានេះសម្រាប់អ្នកចូលចិត្តធ្វើ DIY ដែរនេះតេស្តទឹកស្អំអានេះវាមានទាំង freeze point ហើយនិង boiling point ចំណុចកកចំណុចរំពុះមាននៅលើនឹងតែម្ដងយើងយកមកអូខេហើយខ្ញុំមានអានេះប្រដាប់គៀបអានេះគៀបនេះគៀបតយោប្រាងគៀបតយោទឹកស្អំអីពេលយើងធ្វើការផ្លាស់ប្ដូរទឹកស្អំអីវាងាយស្រួលសម្រាប់យើងនេះគៀបតយោមាត់វាចេះហាមកវាមានកលៈវាសម្រាប់នេះចេះអូខេអញ្ចឹងវាងាយស្រួលអ្វីដែលខ្ញុំយកមកបង្ហាញនេះគឺសុទ្ធជារបស់ដែលយើងងាយស្រួលក្នុងការធ្វើខ្លួនឯងដោយដែលបងប្អូនឃើញនៅក្នុង Facebook របស់ខ្ញុំឬក៏ TikTok YouTube ឯងគឺខ្ញុំដាក់ Camera Freeze DIY ដោយសារតែខ្ញុំជាអ្នកជី freeze ហើយខ្ញុំចូលចិត្តធ្វើខ្លួនឯងហើយខ្ញុំអ្វីដែលខ្ញុំយកមកបង្ហាញគឺបង្ហាញអ្វីដែលយើងអាចធ្វើខ្លួនឯងបានសម្រាប់ឡានរបស់យើងអូខេបន្តមកទៀតខ្ញុំមានប្រដាប់នេះតេស្តប្រេងប្រាំងនេះតេស្តប្រេងប្រាំងជាងសម្រាប់អ្នកចូលចិត្តធ្វើខ្លួនឯងតេស្តតាមដានប្រេងប្រាំងរបស់យើងទៅបើខូចគុណភាពដូរវាចេញទៅអូខេហើយខ្ញុំមានអានេះប្រភេទ Word ប៉ុន្តែខ្ញុំទិញមកពីចិននេះណាសម្រាប់លាបអាក់ប្រាំងនៅពេលដែលអ្នកធ្វើការផ្លាស់ប្ដូរស្បែកប្រាំងអូខេនេះខ្ញុំមាន4គ្រាប់ដែរខ្ញុំទិញយកមកអូខេហើយអស់នេះមិញសរបស់ចិនទេខ្ញុំទិញពីចិនមកអានេះខ្ញុំប្រាប់ថងមែនទេរបស់ចិនអូខេខ្សែ scan នេះរបស់ចិនអានេះក៏របស់ចិនដែរប៉ុន្តែជាបទពិសោធន៍គឺប្រើប្រាស់មកអត់មានបញ្ហាទេគឺប្រើច្រើនតងជាមួយឧបករណ៍ scan OBD2 នេះអូខេហើយមួយនេះវិញគឺប្រភេទbrake paste នេះគឺយើងលាបទៅលើប្រទេសស្បែកហ្វ្រាំងខាងខ្នងហ្នឹងប្រទេសត្រស្បែកហ្វ្រាំងហើយទៅទំនាប់ស្បែកហ្វ្រាំងហ្នឹងគឺយើងប្រើជាមួយអានេះដើម្បីនៅពេលដែលយើងធ្វើការផ្លាស់ប្ដូរស្បែកហ្វ្រាំងថ្មីគឺយើងត្រូវលាបដើម្បីការពារកាត់បន្ថយ noise កាត់បន្ថយវាការសឹករិចរិលហើយនឹងលាបដើម្បីការពារកម្ដៅចេញពីស្បែកហ្វ្រាំងហ្នឹងមកកឡោប្រាំងឬក៏ទៅទូឡានអូខេជួយកាត់បន្ថយបន្ថែមនេះខ្ញុំយកមកដែរបើសិនជាបងប្អូនចង់ប្រើចង់បាននេះក៏ខ្ញុំមានអូខេហើយអានេះជាប្រភេទLocktail អានេះ Locktail ប៉ុន្តែផលិតផល original របស់វាគឺ Locktie ហ្នឹងគឺប្រភេទប្រើសម្រាប់ធ្វើការ lock nut អាហ្នឹង lock nut ហ្នឹងមានន័យថាគឺយើងលាបនៅលើស្ពឺរបស់ខ្ចៅទៅហើយយើងមួចូលទៅគឺវាអត់ងាយរបូតអញ្ចឹងជាពិសេសគឺយើងប្រើនៅកន្លែងដែលមាន vibration ឧទាហរណ៍ដូចស្បែកហ្វ្រាំងដូចកឡោហ្វ្រាំងខ្ចៅអស់ហ្នឹងគឺយើងត្រូវលាបវាប្រព័ន្ធគ្រឿងក្រោមគឺលាបវាដើម្បីជួយទប់កុំឲ្យខ្ចៅងាយរបូតដែលផ្ដល់សុវត្ថិភាពខ្ពស់នៅក្នុងការបើកបររបស់យើងអូខេហានិភ័យតកតងជាមួយនឹងការរបូតខ្ចៅរបូតអីផ្សេងៗគឺល្អមែនតើបាទនេះរបស់ខ្ញុំទិញពីចិនមកទេអានេះរបស់ចិនទេណាមិនរបស់ original ថ្លៃ$20ជាងប៉ុណ្ណេះ50 ml នេះគឺថ្លៃអូខេហើយមួយចុងក្រោយនេះគឺប្រដាប់តបិទកូដ P0420 នេះមានច្រើនហើយមកកញ្ចប់ថ្មីនេះគឺល្អមែនទែននេះមានសំណាញ់របស់វា2ជាន់មាន
rong bảo viêm mà oi mùi hơi xẹp lo chỉ mùi mồn ok chẳng bữa sân chỉ bong phôn miền tầm rau ca trong ăn được phò là ó bong phôn ai mọc xu nòm rồi có chat màu lấy tụ sạp bỏ nhóm ban son 8 8 8 7 7 đào ok ok hai nhóm đường miền được phò sen xây tiết đôi chi rotil mát rotil nóng rotil cao ấy nắng abc miền đôi chi bom khi bạn bi ấy nhóm đường bà hai bong phôn ở video bắt tọp ok nhóm đường vô màu và thèm tiết anh ấy còn là chi được phò khác để nhóm miền ở không đáy hơi trong một hai cho bong phôn ở kia sầmรับbong phôn đại bạ rò lại tinh hay bạ rò lại đại miền bờ Paul sốt lòแบบนี้hơi miền miền ha bạ rò nè đại có lúa smart strong ấy chứคือai màu xuân nòm nhom bàn đôi đập bong phôn khơi chân đôi đại bong phôn khơi nó trong video đây nhom thua chạy lệ chứคือnhom thua trong cô bầm nón chạy cho lệ cho bong phôn ở kiaคือchạy thua được luôn ai bong phôn tinh tại bờ Paul đại sốt sốt vô tập prao tớiធ្វើខ្លួនឯងទៅគឺបងប្អូនសល់លុយបានពី50%ឡើងទៅតាមគ្រឿងផ្សេងៗដែលបងប្អូនជ្រើសយកទៅផ្លាស់ប្ដូរនៅលើឡានរបស់បងប្អូននៅខ្លួនឯងហ្នឹងអូខេអញ្ចឹងវីដេអូរបស់ខ្ញុំខាងហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេលទ្ធផលទាំងអស់នេះបើសិនជាបងប្អូនចង់បានកុំភ្លេចតាក់ទងមកទូរស័ព្ទរបស់ខ្ញុំតាក់ទងមក Telegram Facebook Messenger ឬក៏ TikTok របស់ខ្ញុំបានអូខេអរគុណច្រើន